មកដឹងរឿងសំខាន់សំខាន់ជាប្រវត្តិសាស្ត្រដែលកម្ពុជាបានធ្វើមុនព្រឹត្តិការណ៍ស៊ីហ្គេមមកដល់មន្ត្រីភូមិជាបាលសុខាសាសុខស្វាគមន៍មន្ត្រីពេទ្យខ្ញុំមានបំរើសេវាកម្មពិនិត្យពិគ្រោះជាបាលសម្ភពព្រឹកស្ត្រីជំងឺកាមរោគវាកាត់ទូទៅជំងឺមនុស្សចាស់ជំងឺកុមារអញ្ចឹងពិនិត្យសុខភាពប្រចាំឆ្នាំនិងការចាក់វ៉ាក់សាំងនៅសល់14ថ្ងៃទៀតនៃដំណើរឆ្ពោះទៅកាន់ព្រឹត្តិការណ៍ស៊ីហ្គេមដូច្នេះនៅក្នុងភាគនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមកដឹងអំពីរឿងសំខាន់សំខាន់មួយចំនួនដែលជាប្រវត្តិសាស្ត្រថ្មីដែលកម្ពុជាបានធ្វើសម្រាប់ព្រឹត្តិការណ៍ SEA Games ឆ្នាំ2023នេះទី1គឺព្រឹត្តិការណ៍សុំភ្លើងគប់កីឡាដែលកម្ពុជាបានធ្វើឡើងនៅថ្ងៃទី21ខែមីនាដែលភ្លើងគប់កីឡានេះត្រូវបានបញ្ឆេះដោយពន្លឺព្រះអាទិត្យដែលរះនៅចំកំពូលប្រាសាទអង្គរវត្តដែលស្របពេលជាមួយនឹងព្រឹត្តិការណ៍សមរិទ្ធិផងដែរព្រះអគ្គីជ័យកីឡាពីព្រះអាទិទេពនេះត្រូវបានយាងប្រទានដោយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រឹត្តិការណ៍នេះត្រូវបានពលរដ្ឋខ្មែរជាច្រើនអបអរសាទរនិងចាត់ទុកជាព្រឹត្តិការណ៍ដ៏ធំមួយផងដែរទី2គឺសមិទ្ធផលនៃការសាងសង់ភូមិកីឡាការសាងសង់ភូមិកីឡាបានធ្វើឲ្យព្រឹត្តិការណ៍ SEA Games នៅក្នុងឆ្នាំ2023កម្ពុជាធ្វើជាម្ចាស់ផ្ទះគឺខ្លាយទៅជាកម្រិតនៃស្តង់ដារអូឡាំពិកដែលទីកន្លែងមួយនេះនឹងខ្លាយទៅជាកន្លែងហូបចុកនឹងការស្នាក់នៅរបស់អត្តពលិកអន្តរជាតិដែលភូមិកីឡានឹងត្រូវរៀបចំក្រេសរុបជាង 5,000 ក្រេដើម្បីទទួលស្វាគមន៍ប្រតិភូកីឡាដែលត្រូវស្នាក់នៅនឹងហូបចុកនៅទីនោះជារៀងរាល់ថ្ងៃចន្លោះពី 2,000 ទៅ 5,000 នាក់ពិសេសគឺកំឡុងពេលពិធីបើកនៃការប្រកួត SEA Games ដែលមានអ្នកស្នាក់នៅប្រមាណ 5,000 នាក់យោងទៅតាមការគ្រោងទុកនៅកំឡុងខែមេសានេះភូមិកីឡានឹងត្រៀមទទួលស្វាគមន៍ប្រតិភូនិងកីឡាករកីឡាការិនីដែលនឹងមកជាបណ្ដាបណ្ដាផងដែរអ្វីដែលជាចំណុចគួរឲ្យកត់សម្គាល់តាក់ទងជាមួយនឹងចំណុចទី3នេះគឺការមិនគិតប្រាក់ទៅលើរឿង3ធំធំដោយនៅក្នុងនាមជាម្ចាស់ផ្ទះកម្ពុជាគឺមិនតម្រូវឲ្យបង់ប្រាក់នានានៅក្នុងព្រឹត្តិការណ៍ SEA Games លើកទី32នៅក្នុងឆ្នាំ2023នេះទេដោយទី1គឺសម្រាប់អ្នកគ្រប់គ្រងគឺទទួលបានសម្បត្តិចូលទស្សនាដោយឥតគិតថ្លៃទី2សម្រាប់ប្រតិភូកីឡាគឺទទួលបានការស្នាក់នៅហូបចុកដោយឥតគិតថ្លៃដែលជាទូទៅសម្រាប់ការហូបចុកនិងស្នាក់នៅគឺនៅក្នុងម្នាក់ៗចំនួន$50នៅក្នុងមួយថ្ងៃក៏ប៉ុន្តែត្រូវបានមិនគិតប្រាក់កម្រៃឬក៏ថ្លៃសេវានោះទេទី3សម្រាប់ដៃគូផ្សព្វផ្សាយគឺទទួលបានសិទ្ធិផ្សាយដោយឥតគិតថ្លៃតែម្ដងដូច្នេះនេះគឺជាចំណុចពិសេសពិសេសមួយចំនួនដែលបានកើតឡើងសម្រាប់ព្រឹត្តិការណ៍ SEA Games ឆ្នាំ2023ដែលកម្ពុជាបានធ្វើជាម្ចាស់ផ្ទះបងប្អូនដឹងចំណុចពិសេសអ្វីខ្លះអាចចែករំលែកទៅកាន់បងប្អូនយើងបានហើយជួបគ្នានៅភាគក្រោយតាក់ទងជាមួយនឹងព្រឹត្តិការណ៍ SEA Games លើកទី32កម្ពុជាធ្វើជាម្ចាស់ផ្ទះ